ក្រុមដើម្បីទិញ TikTok លោកស្ទីវបានបញ្ជាក់បន្ថែមថាក្រុមហ៊ុននេះគួរតែជាកម្មសិទ្ធិរបស់អ្នកជំនួញអាមេរិកជារួមមិនខុសគ្នាទេបើសិននោះគឺជាចិនក៏គ្មានផ្លូវណាដែលចិននឹងអនុញ្ញាតឲ្យក្រុមហ៊ុនអាមេរិកខ្លាយទៅជាម្ចាស់អ្វីមួយដូចគ្នានេះដែរនៅក្នុងប្រទេសចិនដូចគ្នា